สวัสดีនរគ្នាថ្ងៃនេះខ្ញុំមានស្តុកកបាន iPad ចូលមកមួយចំនួនទៀតហើយ iPad ដែលខ្ញុំមាននេះគឺមាន iPad Pro 2020 iPad Pro 2018 iPad Pro 10.5អឺចំពោះអាមកគបត្បងដែលខ្ញុំកំពុងនឹងបង្ហាញអ្នកនរគ្នានេះអានេះគឺ iPad Pro 2020ដែលខ្ញុំទិញមកមានជាមួយនឹងប្រអប់មានជាមួយខ្សែសិនហើយនិងដុំសិនអញ្ចឹងហើយអឺចំពោះ iPad នេះនិយាយទៅ condition របស់វាគឺនៅស្អាតចំពោះសាច់អេក្រង់អីគឺនៅស្អាតអត់មានស្កូតអត់មានដានអត់មានជាប់អីទេនិយាយទៅ ສាច់អេក្រង់ໃຫ້ស្អាតໃຫ້ຈຸປຸ້ອາຍພັດນີ້ຄືສະນົມຊິນຫມອງຈຸនិចລະເວស្ເຕີຈຸປຸ້ອາຍພັດນີ້ຄືໂດຍສາຕາແນ່ເພີ້ມຸນກ່ອນដាក់ເຄສໃຫ້ເນາະອ້ກນຍດັບໄປຈັ່ງເຕືເວຊີຕູຕິດຕິດຈັ່ງເນາະນາເວອັດມີສະນາມກະປັດຖະແຫຼະເຕປັ້ນກ່ອນວ່າໂດຍສາຕາລະເຈືອງដាក់ເຄສຕຶຈັ່ງເຕືຈຸງກາຕຶອາເຄສນັ້ນເວຊີຕັກຖນາມອາຍພັດນັ້ນຕິດຕິດຈັ່ງເນາະນາຈຸປຸ້ອາຍພັດນີ້ຍົ້ມອ້ຍໃຫຍ່ບານ Pro 10.5ចំពោះ iPad Pro 10.5នេះគឺនិយាយទៅខ្ញុំលក់ដាច់មែនទែនក្នុងពេកអានេះម៉ាស៊ីននេះគឺ SIM Wi-Fi ហើយ256ទៀតសម្រាប់អ្នកដែលគាត់មានឯកសារច្រើនហើយត្រូវការ iPad ដែលមានអេក្រង់ដល់ទៅ 120Hz អាចយក iPad នេះយុទ្ធផលបានពួកឯងតម្លៃវាធូមែនទែនចំពោះ iPad Pro 10.5មួយគ្រាប់នេះហើយចំពោះទัวវាបើនិយាយទៅអាចនិយាយបានថា98%ហើយចំពោះ iPad មួយគ្រាប់ទៀតនេះអានេះគេហៅថា iPad Pro 2018និយាយទៅ iPad Pro 2018 នេះនិយាយទៅ iPad ដែលវាល្បីមែនតែនហើយអត់ស្អុយមានអីបានទេហើយអាវ៉ាន់ iPad ដែលខ្ញុំមាននេះអានេះគឺ Wi-Fi only ប្រភេទ 64G អញ្ចឹងហើយអ្នកនរនេះដឹងស្រាប់ហើយ Wi-Fi only 64អញ្ចឹងវាធូហើយ꽌ជួនជាមួយនឹង iPad នេះវាស្ទើតួវាស្ទើខ្លាំងមែនតិនឃើញវាដាច់តួនៅខាងស្ដាំដៃនេះហ៎អញ្ចឹងហើយវាស្ទើវាស្ទើខ្លាំងបើនិយាយទៅវាស្ទើខ្លាំងតួវាអញ្ចឹងវាធូហើយចំពោះអាមកគ្របនេះវិញអានេះ iPad Air 2022ចម្ពោះ Air 2022នេះអានេះវារត់ដោយ chip M1 អ្នកនាងអានេះគឺចំនួនទី5អានេះ iPad Air ចំនួនទី5ហ្នឹងណាចម្ពោះតួរបស់ iPad នេះគឺនៅស្អាតហើយកញ្ចក់វាក៏នៅស្អាតអត់មានដានអត់មានឆ្កូតអីទាំងអស់វានៅសំណុំសិនហើយ iPad នេះគេ5មិនស្ូវបានច្រើនមិនទេអញ្ចឹងហើយបើសិនអ្នកនាងមានតម្រូវការ iPad អាចធ្វើការឆាតមកកាន Facebook Page របស់ខ្ញុំបានណាអរគុណច្រើន